នើបអ៊ីអនឡាញមានជ័យយើងខ្ញុំសូមថ្លែងអំណរគុណចំពោះការអញ្ជើញមករបស់អតិថិជនទាំងអស់គ្នាថ្ងៃនេះយើងខ្ញុំសូមជម្រាបរំលឹកដល់អតិថិជនទាំងអស់ពីការថែរក្សាគ្រប់គ្នាដើម្បីI'm going to go to the hospital.